ព្រំដែនបាទអញ្ចឹងនៅពេលដែលយើងច្បាំងគ្នាយើងប្រជាជនយើងស្លាប់របួសភាសកជាងកន្លះលានអ្នកកងទ័ពយើងក៏មានស្លាប់មានរបួសមួយចំនួនទៀតណាគឺមានមួយចំនួនទៀតហើយនៅហេដ្ឋារចនាសម្ព័ន្ធសាធារណៈផ្លូវថ្នល់ស្ពានអគារពាណិជ្ជកម្មវត្តអារាមមន្ទីរពេទ្យសាលារៀនប្រាសាទបុរាណក៏រងការខូចខាតយ៉ាងដំណំផងដែរលោមដល់ម៉ោងនេះអត់ដែលឃើញពួកអាក្បត់ជាតិសំរងស៊ីអត់ដែលឃើញអាឈាមឆ្កែអ៊ុំសំអានអត់ដែលឃើញកូនមីសផាន់កឹមសុកអត់ដែលឃើញអាតាពេកចែមសុកនិយាយថ្កោលទោសថៃចែករំលែកសាររំលែកទុកជាមួយប្រជាជនកម្ពុជាទេណាគឺតែងតែធ្វើការវាយប្រហារថែមមកលើប្រទេសកម្ពុជាហេតុអីបានពួកវាធ្វើអញ្ចឹងហេតុអីបានពួកអាឈាមថោកណាអាក្បត់ជាតិសំរងស៊ីរួមទាំងអាឆ្កែទឿកឹមសុកនិងអាតពេចែមសុករួមទាំងអាអ៊ុំសំអានវានាំគ្នាធ្វើអញ្ចឹងពីព្រោះវាឃើញថៃបើការវាប្រហារមកលើប្រទេសកម្ពុជាវាគិតថាជាឱកាសមាសសម្រាប់ពួកវាក្នុងគោលដៅទាមទារឲ្យមានការផ្លាស់ប្ដូររបបនៅកម្ពុជាដែលវាគិតថាថៃអាចផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាបានអញ្ចឹងហើយទើបអាឈាមថោកណាកូនមីសំផឹងសំរងស៊ីនេះណាកូនអាសំសេរីនេះវាសហការជាមួយថៃដើម្បីធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលយើងលំវាអាចនឹងមានឱកាសមកដឹកនាំប្រទេសម្ដងអានេះនិយាយឲ្យចំតែម្ដងអញ្ចឹងបែបប្រចាំទៅឈៀងបែបយុភាគទេអញ្ចឹងហើយបានក្រុមពួកអាឈាមឆ្កែណាអាកឹមសុកអាកដួយម៉ែកូនមីសំផឹងចែមសុករួមទាំងអាកូនមីថោកទៀតអ៊ុំសំអានណារួមទាំងអាមាត់វេកមួងណារ៉េតនិងអាកូនមីសំផឹងសំរងស៊ីឯនេះវាប្រឹងជួយថៃប្រឹងជួយថៃណាបងប្អូនបាទពួកគេថាអាកាសមេឃគេហើយអញ្ចឹងដល់តែពេលយើងចរចាជាមួយរដ្ឋាភិបាលថៃឲ្យមានបទឈប់បាញ់ណាដើម្បីនាំមកសន្តិភាពឡើងវិញវាក្តៅក្រហាយផែនការដែលវារំពឹងទុកថាវានឹងអាចមានឱកាសណាខ្ចីដៃប្រទេសថៃផ្ដួលរដ្ឋាភិបាលបច្ចុប្បន្នរបស់កម្ពុជាយើងនេះវាបរាជ័យក្តីស្រមៃរបស់វានឹងត្រូវរលាយសូន្យពួកគោលបំណងវាខ្ញុំនិយាយអានេះខ្ញុំហែកកាយតែម្ដងគោលបំណងរបស់ពួកអាឈាមឆ្កែគោលមីសំផឹងសំរងស៊ីជាមួយនឹងអាឆ្កែចែមសុកជាមួយនឹងអាកទឿកឹមសុកជាមួយនឹងអាមាត់វេកមុងណារ៉េនអីពួកអា10មកយួរហ្នឹងបាទអ៊ុំស្មានមួយហ្នឹងគឺទិសដៅវារំពឹងណាវាថាអូតែប្រទេសថៃនឹងដល់ផ្ដួលរដ្ឋាភិបាលកម្ពុជាបានណាអញ្ចឹងវាប្រឹងជួយថែមតាមរយៈបង្កើតព័ត៌មានខ្លាំងខ្លាយភងផាំងហោហែអញ្ចឹងទៅអញ្ចឹងឥឡូវដល់តែពេលខ្មែរហើយថៃចាប់ផ្ដើមត្រូវគ្នារដ្ឋាភិបាលយើងចាប់ផ្ដើមត្រូវគ្នាក្រោមការសម្របសម្រួលពីសហគមន៍អន្តរជាតិមានម៉ាឡេស៊ីមានអាមេរិកមានចិនអីហោហែជាដើមអញ្ចឹងទៅអញ្ចឹងបាត់ឈប់បាញ់មួយនឹងចេញជារូបរាងឥឡូវនេះយើងកំពុងតែអនុវត្តទន្ទឹមនឹងអនុវត្តវាបង្កើតនៅការវាយប្រហារថែមមួយទៀតអត់មានពាក្យអីនិយាយវាបង្កើតថាអូថៃយកដីអស់ណាថៃយកដីអស់ហើយដោយខ្ញុំវិភាគថ្ងៃដំបូងអញ្ចឹងគេថាតិចទៀតវាយុទ្ធនាការយកសន្តិភាពកាត់ដីដូរសន្តិភាពហើយឥឡូវវាចូលដល់អ្វីដែលខ្ញុំវិភាគវាកំពុងតែវាយប្រហារថាយើងនេះកាត់ដីឲ្យថៃដើម្បីដូរសន្តិភាពខ្លាំងខ្លាយបាទណាមកនេះគឺវានិយាយសួរវានិយាយតែពីកន្លែងនេះថៃយកកន្លែងនេះថៃពាត់ឡាលួសកន្លែងនេះអីវានិយាយតែពីរឿងហ្នឹងដើម្បីវាចង់បញ្ឆេះកំហឹងឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកនេះងើបឡើងបះបោថាបាត់ដីហើយនាំគ្នាប្រឆាំងជាមួយរដ្ឋាភិបាលនេះជាគំនិតដែលពួកវាធ្វើគឺនៅលើគោកអញ្ចឹងណាហើយវាអត់មានបានគិតថា
ta sốc tục vừa đẹp con tộp dương slap bảo man rồi bua bảo man sờ mẹ pet bảo man chui chập bảo man chia porot slap bảo man rồi bua bảo man phê sắc bảo man vi ọt cái tệ nè bộ chiêm sky bộ có bắt chết xong đằng xí chỉ môi nâng đê đại chan nè cầm sóc chem sóc nâng sầm án rùm tên một vị mông đấy này ní vi ọt cái tệ vì thằng máy ngộp anh ngộp tới vì thằng thể hiên ngộp anh ngộp tới vì ọt khoa thơ mách dạ ca cho mỗi kháng thấy tầm lẹ và thảo bà dườnนี่เชื่อไว้ได้vì thứ hay ở vậy đây việc cầm phong tay bạc cao phòn mình khai khaiนี่คือวิจังยุอ้อยไปชีพรถกรอบเบาไปช่างมรดกบาในศกไม้อัดโดยประเทศเซงเต้việcคำเลือกยกกลุ่มรู้ประเทศบังกลาเทศviệcคำเลือกยกกลุ่มรู้ประเทศนี่ประเทศนู่เนปาลโฮไฮยังตื้อมวยจีวัดกับด้วยไม้vớiอาชีพท้องซ้อมหลังซีอัดเมียนไอเชียกับนัดฟอร์คลูนเต้กลายไปตามซีเป้ปรัชการในชุมวิญภูมิโลกนะประเทศนี้ดูไม่ได้นอมแต่ได้ย่อหึงประเทศน้องมายุ่งเอาไปเจริญมาเราประเทศนู้ที่พลักโดไม่ได้นอมตามปฏิวัติปอยังได้เวียนถึงตองยังได้ไปทางเอาไปเจริญมาเธอตามน้องแต่เวียคือจีนเนี่ยนโยบายท็อปtiếpกับซารถเจ้าสกลองปนเวียกราบแต่เวียรุ่นเอาไปเจริญเงือบดอลลาร์ไปเจริญคลาcáiอัดยุลcáiเงือบตามเวียกกcáiเงือบกพี่ผัวบองปนเถอะจำนะการพลัดโดทางดักนอมนามุ้ยประเทศยื่นเมียนรัฐทอมนนการพลัดโดทางดักนอมนามุ้ยคือเมียนแต่การบัชนาเตะปรำชนะมาดองยื่นเมียนรัฐทอมนนกับนับอันนับปรำชนะบัชนามาดองจึงการบัชนาการพลัดโดเมียนรัฐนอมนามุ้ยตามระยะการบัชบอตามระยะคืออัดบานเลยหายกองกำลังประวุธกลมทาเล่าหรือวอลตุบตุลจมวยนังการเฉลี่ยปีขังไกลในขังขนมจังเงือบกว่าเงือบมันรวยได้เงือบมันรวยดิบ่าเงือบมันรวยดิให้น้ามวยไปเชี่ยจุนยืงกอดยูชุบบ้าอัมพีพอลวิบะในสังเกตกอดยูชุบบ้าอัมพีเอาไว้รอไว้กรอกอดมันแต่โจรวมสตับการยุ่งยุ่งระบบพวกชิมสกายพวกเขาบัดเจ็ดซอมรังสีเตขยมมันดังท่าจีกับด้วยไม้ซอมรังสีนึงทำไม่คล้าเอาเวียซอมนึงตรงเวอร์กับด้วยไม้เวียเท้าเตียบนึงขยมวีอายุจัดเชียงจัดไปทางจัดงบตัวไปให้แต่วีอัดเมนเธอบนเธอเตียนไอเต้มึงไงวีสร้างตาบาดดับเบิลกระตือกกึมซอกด้วยมาด้วยกระบาไอกระบาดับเบิลเจมซอกไอ้นี่สัตว์พวกอัดกับนาดขยมในยี่เรื่องเจมซอกติดเจมซอกไอ้คือไปเจนั่นแกใครทำพวกเจครูปเรื่องในขนมประเทศเคนั่นแกเคยอย่างนั้นคือเจสไอ้นั่นน่ะไม่ได้คือเจสไอ้นะในประเทศฉันกี่เนี่ยนะปากกาบอสไอ้นั่นคือดักเมาเนี่ยยำเคยกี่นี่ยำเคยอันนั้นยำเศร้าจ้ะไอ้ในสกไม้ก็ทำเป็นเจมซอกมานุดดำรูปเรื่องพี่พลุลูกเจมมันดอลเวทีอ๋อนี่ในอเมริกาทาเมียนชาติGPT đó là bên nơi chân miền DeepSeek đó là bên máy cái miền tập bên chém sọc mà anh đi nơi nông vật tục tập pi mẹ đồn chung thì hay như bị chết ai có bị chết này bị pop look the world is in his hand nobody chết chiêng vi mẹ đã chết chớn chiêng vi đi ra mẹ đã chết chớn chiêng vi đi nobody know more much than him mẹ đã chết chiêng vi đi nèนี่คือเรื่องกิมศกเจมศกมันตาสู้ไปใช่วิเช่บ้านแบบเพลย์แบบโปรยรอเลยในตาม YouTube ตูใบเวียบอกไลน์น้อง YouTube น้อง Facebook กี่เช่กี่เดียวทำไมเวียปันแน่ก็ได้ก็เจมศกเท่าเทียบแต่ตัวยอดไทยอันนี้อัดกับนัดยังหาเวียอัดกับนัดเธอเชี่ยเหมือนนึกโปรนะเจมศกนี่คือเชี่ยแต่เป๊กอัดกับนัดให้ไอ้บันยำหายเวทาเจมซอกคือเจ้าเท่าเทียบสกายอัดกับนัดปีผัวที่ตั้งปีกัดละคนเราเช็ดงอบเตอร์ไว้นี่việc miênสมัติเพียบไอ้เปียปิดประกอบในขนม
chấm này chấm niên vía đàm bay vi ai cũng chấm luôn rồi thì rồi ngay ruột đời xa bập bồn kề lúi phan bập bồn kề ruột đời xa tro bập bồn kề đấy tiệc viên nơi rồi ngay nó cứ tiệc đây bập bồn kề ở đây ở đây bập bồn với món nào bảo vía việc miên sắm mặt phiệp ấy thế đấy việc miên sắm mặt phiệp ấy thếខ្ញុំស្ដែងតែនិយាយប្រាប់បងប្អូនកន្លងមកហើយថាបើអាតាពេកជេមសុកអាកំណត់ឆ្កែមួយនេះវាមានសមត្ថភាពពិតប្រាកដមិនមែនវារស់នៅលហេងលហាមរលុយតាម YouTube ទេរលុយតាម Facebook ទេណារាល់ថ្ងៃហ្នឹងវា deal គេជុំវិញសិតតែគេចេះមកដល់វាណាវា deal ទាំងអស់ហើយសូម្បីតែខ្ញុំហ្នឹងវាអាសាលើកឈ្មោះផែនម្នាក់យកទៅនិយាយវា deal សិតតែ deal យើងអាកថោអាកថាំងអីចឹងទៅវាសិតតែអ្នកចេះដូចម៉ែឯងនេះជីវិតឯងរស់នៅអាមេរិកឯងលហេងលហាមជាងអញនៅស្រុកខ្មែរផងហ្នឹងហើយអញឲ្យចេះល្ងងដោយឯងហ្នឹងអាចចេះទេអញចេះឆ្លាតអញចេះពីរបៀបធ្វើការរកស៊ីចិញ្ចឹមប្រពន្ធកូនចេះពីរបៀបរួមចំណែកបម្រើប្រទេសជាតិបម្រើប្រជាជនអញអត់មានចេះប្រផ្លេចប្រផ្លោចនៅលើ Facebook ដូចគេដូចម៉ែឯងអាចែមសុកហ្នឹងអត់មានអីទេណាលហេងលហាមជីវិតឯងមិនអាចមកប្រៀបជាមួយអញទេអ្វីទៅបិទទៅឯងរស់នៅលើទឹកដីអាមេរិកជាឋានសួគ៌សេរីភាពជាកម្ពុជាប្រទេសសេដ្ឋកិច្ចមែនគេដឹកនាំល្អមែនប៉ុន្តែអាកំណត់ឆ្កែអាតាពេជេមសុកឯងនេះមានកំណត់ណាប្រជាជនគេនៅអាមេរិកគេមានគ្រប់គ្នាតែឯងនេះរស់ដោយសារជេរគេរស់ដោយសារយកឈ្មោះអ្នកដឹកនាំទៅប្រើដើម្បីឲ្យគេ view មើលទៅបានលុយណាគេដូចមកអាកំណត់ឆ្កែហើយសមត្ថភាពឯងអញ្ចឹងអាមកប្រៀបគេអាចចេះខ្មាស់គេទេណាឯងសមត្ថភាពឯងមិនបានស្មើរួមជើងអញផងណាអញអត់ចេះដូចឯងទេប៉ុន្តែណាបើនិយាយពីជីវភាពអញអាចែមសុកឯងមិនបានបាត់ជើងអញទេណាឯងច្រាស់រាល់ថ្ងៃមិនបានឆ្កែអញស៊ីនៅផ្ទះទេឯងនៅអាមេរិកមែនអញមិនមែនឌីលឯងទេតែឯងវាសមអញឌីលបាទចេះប្រផ្លេចប្រផ្លោចបានប្រយោជន៍ស្អីឯងអស់ចាស្អីអាចែមសុកឯងរកស្អីណាជាប្រយោជន៍ខ្លួនឯងគ្មានផងហ្នឹងឯងចេះស្អីណាគេចេះធ្វើការគេចេះរលុយគេចេះណាចែករំលែកចំណេះដឹងបង្រៀនប្រជាជនបង្រៀនអ្នកដែលមិនចេះឲ្យគេចេះណាប្រាប់មធ្យោបាយនេះដើម្បីឲ្យប្រទេសជាតិរីកចម្រើនឲ្យប្រជាជនយល់ដឹងតែគេដូចម៉ែឯងមួយថ្ងៃបន្តិចអង្គុយជេរអ្នកធំនេះបន្តិចអង្គុយជេរអង្គញានេះបន្តិចគេតោងផែងម្នាក់បន្តិចជេរអានេះបន្តិចជេរអានោះណាគេដូចម៉ែអាកំណត់ឆ្កែឯងចេះស្អីណាឯងចេះស្អីណាគេដូចម៉ែវាអញអត់ចង់ជេរឯងទេមករយៈនេះអញទ្រាំណាស់ដោយសារអីប្រទេសយើងកំពុងតែប្រឈមមួយគេឈ្លានពានគេធ្វើបាបយើងត្រូវរួមមួយប្រជាជនត្រូវរួមមួយរដ្ឋាភិបាលត្រូវរួមជាមួយកងទ័ពមួយនគរបាលដើម្បីជាខឿនការពារជាតិរបស់យើងខ្ញុំអត់មានពេលឆ្លងជាមួយពួកអាថោកទីរបស់នេះទេឥឡូវនេះសភាពការធូរស្រាលនេះគឺយើងព្យាយាមដាក់ខ្លះបាទយើងដាក់ខ្លះព្រោះវាហួសហេតុពេកប្រទេសជាតិមានអាសន្នអត់ជួយប្រទេសឯងអង្គុយវាយប្រហារតែប្រទេសឯងតិចវាអញ្ចេះបន្តិចវាអញ្ចោះបើលើសវាខ្វះអីយើងបំពេញបន្ថែមទៅហើយយើងយកមកហែកកកាយអីពេញលើបណ្ដាញសង្គមហ្នឹងបាទកលេចមកគឺអាកឹមសុកអា1ម៉ែត្រ2ទឹកទ្រឹស្ដីហៀកែងគឺដូចមកអាកំណើតតែដីមកដុំនៅអត់គ្មានទេគឺដូចមកអាលហាមណាអាកឹមសុកចេះស្អីចេះបានសម្ដីប្រូកប្រាច់អួតអាងអាកពស់1ម៉ែត្រ2ទឹកហ្នឹងអានោះលហាមអត់កំណើតសូម្បីតែប្រពន្ធគេលែងក្បាលចោលវាមានអីជីវិតកុំថាឡើយជីវិតការងារនយោបាយវាជោគជ័យសូម្បីតែជីវិតគ្រួសារជីវិតឯកជនវាក៏បរាជ័យដែរហើយវាទៅធ្វើអីកើតវាទៅធ្វើអីកើតឬម៉ែពួកអា10មកយូរណារដ្ឋាភិបាល$23ឯងសួរមើលឯងគេដូចម៉ែឯងសួរគេមើលដើរជុំវិញពិភពលោកមើលប្រទេសណាខ្លះដែលទទួលស្គាល់រដ្ឋាភិបាលគេដូចម៉ែឯងហ្នឹងណា
ណាកំសុកឯងទៅដើរសួរគេជុំវិញពិភពលោកថាប្រទេសណាដែលគេទទួលស្គាល់រដ្ឋាភិបាលកណ្ដួយម៉ែឯងជាមួយនឹងក្បត់ជាតិសមស៊ីហ្នឹងអត់មានទេមានតែគ្នាឯង10 20នាក់ហ្នឹងណាបង្កើតវេទិកាតាម live show តាម talk show អីចឹងទៅបញ្ចេញបញ្ចូលតែគ្នាឯងប្រហែលអ្នកហ្នឹងទៅណាហើយ office នៅណាការិយាល័យនៅណាដូចមកកំណើតឆ្កែជួយខ្លួនឯងបានហងសិតតែដាក់ខ្លួនមកជួយប្រទេសចង់ផ្ដួលរបបតកូលហ៊ុនចង់ផ្ដួលរបបណាក្រុងភ្នំពេញអីហោហែអញ្ចឹងគឺដូចមកឆ្កែឯងទៅជួយស្អីឯងទៅផ្ដួលស្អីនោះណារត់តែបាយច្រាស់មិនចង់បានហ្នឹងក៏ដូចមកអាឡាហានដូចមកកំណើតឆ្កែឯងនោះចេះស្អីចេះស្អីដូចមកក្តិតក្បៃណាហើយបើអាមាត់វិចមុងរ៉េតនោះអានោះថាពីកំណើតទៅវាកើតមកវាបាបកម្មពីជាតិមុនវាកើតមកជាតិនេះវាគួរតែមានការធ្វើបន់ទានឲ្យបានច្រើនដើម្បីឲ្យវាបានកសលផលបន់ទៅជាតិក្រោយណាទៅឲ្យវាលែងមាត់វិចតែកដួយម៉ែវាកុំមានសម្ផឹងនេះដោយសារតែម៉ែវាធ្វើសម្ផឹងដល់អញ្ចឹងអាមុងរ៉េតចិត្តដល់ខែចិត្តដល់កើតវាហើយនឹងទៅដេកជាមួយប្រុសទៀតដល់អាប្រុសនោះបុកខ្លាំងទៅវាចំមាត់ហ្នឹងកើតមកបានចេញអាមុងរ៉េតនោះមាត់វាចឹងទៅអាមាត់វាហ្នឹងមិនមែនមាត់អីគឺម៉ែវាហ្នឹងស្រីសផឹងដល់តែពេលតែមានប្រុសមានពោពោះមានកជាមួយប្រុសទៅមិនដឹងកូនណាពិតប្រកបទេណាបានកើតមកចេញវាហ្នឹងដោយសារតែចិត្តដល់ខែហើយហ្នឹងវាទៅដេកម៉ែវានោះទៅដេកជាមួយប្រុសចុងក្រោយហ្នឹងអាប្រុសហ្នឹងដាក់ខ្លាំងពេកទៅវាប៉ះមាត់ទៅកើតមកវាចឹងបណ្ដោយទៅបាទហ្នឹងហើយអាហ្នឹងម៉ែអាមួងរ៉េតវាអញ្ចឹងដូចម៉ែវាមួយថ្ងៃអង្គុយទីបង្កើតតព័ត៌មានញុះញង់បង្កើតតព័ត៌មានคล้ายបើមិនស្រីមុំនោះមិនសុកស្រីមុំនោះយើងមិននិយាយទេមិនហ្នឹងមិនក្រជាប់បាច់ហ្នឹងមិននិយាយទេម៉ាវាសិតតែពួកមីឈួតនឹងទឹកក្រនៅប្រទេសគេមីសុកស្រីមុំហ្នឹងមិនហ្នឹងវាសផឹងអស់សាច់ទេវាធ្វើវាលក់ខ្លួនតាំងពីនៅបាក់ទូកឆ្នាំ90ហ៎បាទតាំង8ជាងមិនហ្នឹងពីមុនវាលក់បរិយនៅក្រោមរោងកុនហ្នឹងក្បែរសាលាបាក់ទូកហ្នឹងបាទមិនហ្នឹងធ្វើសផឹងតាំងពីកូនក្មេងតាំងពីឆ្នាំ8ជាងបាទមីសុកស្រីមុំហ្នឹងហើយមិនបាច់ទៅប៉ះពាល់វាទេឲ្យវាឈួតទឹកក្តហ្នឹងឲ្យវាទៅតាមដំណើរវាហ្នឹងទៅបាទពួកមីអស់នេះសិតតែកំណត់ឆ្កែទេវាគ្មានចូលមកស្រុកខ្មែរទេឆ្អឹងវាស្ងាប់នឹងស្រុកគេទេមីអស់នេះបាទយប់នេះថ្ងៃនេះអត់មានចាញ់និយាយអីច្រើនទេចាញ់និយាយជេរពួកអាចុយប្រៃនឹងម្ដងឲ្យធូរធូរបន្តិចបាទហើយដល់អ៊ុំសំអាននេះហ្នឹងសិតតាសេរីរត់ចោលគុកបាទនៅរត់ចោលគុកម៉ោងនេះខ្ញុំចង់ជម្រាបបងប្អូនយើងជាម៉ោងដែលយើងរួបរวมគ្នាអរគុណដល់កងទ័ពជួមុខអរគុណដល់អង្គការជួមុខហើយរួមធ្វើយ៉ាងម៉េចនាំគ្នាជួយជនភៀសសឹកឲ្យមានស្បៀងគ្រប់គ្រាន់ឲ្យមានសុវត្ថិភាពជួយកងទ័ពឲ្យមានស្បៀងណាមើលថែកងទ័ពរបស់យើងដើម្បីការពារទឹកដីមិនមែនជាពេលវេលាសួរថាបាត់ដីកន្លែងនោះរឿងដីណាក៏ស្រឡាញ់ណាក៏ការពារដែរហើយរាជរដ្ឋាភិបាលដែលមានសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីគ្រប់គ្រងដឹកនាំរាល់ថ្ងៃនេះគឺលះបង់ខ្លាំងណាស់ដើម្បីការពារបូរណភាពទឹកដីជាពិសេសសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាណាគឺបានលះបង់គ្រប់បែបយ៉ាងដើម្បីការពារទឹកដីមិនឲ្យបាត់បង់បច្ចុប្បន្នក្រោយពីមានបទឈប់បាញ់អ្វីបិទតែមានកន្លែងខ្លះគេរាយលុះបលាគេអីខ្ញុំបញ្យល់ឲ្យបងប្អូនយល់កន្លែងហ្នឹងបន្តិចឲ្យគេរាយចោះព្រោះជាយុទ្ធសាស្ត្របង្កហេតុដដែលទេឥឡូវនេះយើងអត់ធ្មត់យើងមិនទុះដើម្បីយើងយកវរៈកងទ័ពយើង18នាក់ត្រឡប់មកផ្ទះវិញសិនរឿងដីកន្លែងនេះគេដាក់ប្លាលោះរឿងដីកន្លែងនេះគេមកឈរជើងចាំដោះស្រាយគ្នាតាមច្បាប់យើងមានច្បាប់អន្តរជាតិយើងមាន MOU យើងមានសន្ធិសញ្ញាព្រំដែនប្រាំងសៀម1904 1907
nè cái show cái này na ấy ở cái show sân à đây dương ọt bật đi bọn ôn chưa chết đưa đi vào tháp ba mình ơi bắt băng đây cái này na thì ở nơi này kia gặp bông tay nhung dương hơi cầm bông tay bóc ra và chia chun kia thà kia vô đây dương ban lại đi kia vô đây dương ban lại luôn ti môi kia dột sầm lên nằm bay kia bọc cho nào nơi ngày thì phẩm bảy khai nu cho năm rồi đây đường vật kia làm bay tới phút của họ thì chia chun kia chẳng tại chạy sang đây khi mình ai vô vật dương ban tất đây dương ban ấy đôi mỏ đa đôi ô smart đôi ấy để chỉ cho anh đặt chiết sầm khăn đại kia từ tour squad chung mình bị phục lục ở hai cái radio bàn này vậy thì bất tả miền cá bỏ hai cái bọc sân thề việc ắt mất trong pua mốc cứ đẻ xa dụ chỉ vật con top và chia đẻ xa dụ chỉ vật phải chia chân ở bàn rô sân và riêng tất đây cứ mình bắt băng này và nhưng tình nia tham mình bắt băng này và hay đặt tháp bị ba con mình từng người cần tao riêng đi đây chẳng hai bản ngày đi ai đom ở bạn vô đom trai prạ con tới chụp và chung cho môi nâng đoạn trai ca bò tê chân hay sai đi cứ đoạn trai ca bò tê thấy từ và chung cho môi nâng đoạn trai ca bò tê chân hay khán sai nâng và chung trai vệ kỳ hai khi ông chưa tha nâng để dây ông phi bánh hà tặng nằm bà tặng nằm chân xong mọi bóng của ôn dương người ta ngặt xiêm hai bàn to chưa chạy lư rít ra tháp bà lư rít ra tháp bà nhông chưa chắp chiêng bóng ôn mà nói đòn bà chưa chiêng mà nói đòn nhông ấp một bị pro nhông trai ca sừng cru rùm chấm nách chia sầm lên chui sừng cru còn tọt dương một đòn tẹt sân bà còn tọt dương một đòn tẹt sân đắp vòng bay nè đây về đã con tọt dương kê khót cho tới chiêng mà rồi 20 ngày nè chiêng mà rồi 20 ngày này chẳng á đường kia trong cho cái này na cái thọt mấy thọt này thì mỗi cái út phải chia chun kế thì pí cái trong áo phải chia chun mai nó khăng nông đấy khăng ở chùm nưa mà đưa điện thảo bà để đây dương cứ nơi tại đây dương ai bạc bằng này đây dương miền phẳng cứ miền panty để đồng con ông cà giặt về chiết này hai bàn đăng và dương bàn đăng đội hai đài chân tục ở chỗ bắp to xẻ này rước bắt chụp bánh kia ở vẹt con đường bồn nạp hiệp tận đầy thì còn ha ná cho lại na lại năng tụ bay thì cho châu mà đây dương lại na khác còn ở khi cho sẵn đây tay mình bắt bóng đi bóng ôn chưa chết mình bắt bóng đi bà đáng ngay việc tập là luôn nhậm đăng đó xây của nhậm đăng đây còn tại ở cái pot sân đây dương ọt một của cái pot là luôn cái dòm bán thế dương miên chụp bạc bà dương miên chụp bạc dương miên của cô prom đan bạc lo bà ở cái porter năng công từ port tam kia công từ xe tam kia và dắt riêng por miền bà công chết xe thì phụ ở trang với công bông tại nhung hưởng năng bà phụ ở trang với công bông tại nhung hưởng năng dân dương phải chia chôn nơi không và tết thời miền ca chưa chết là lưỡi điện thà bà hai còn phưa vây mối tam bằng phơi chất bà còn thơ vấy mối tam phơi chất năng là bà này bà chân á phim xôm lại dục đi phần năng nè hai chị phụ có bắt chết xong bằng si cô mới dùng phăng ở sạch ở năng nè đời mà cả tươi cầm sóc tập chem sóc ấy nó mót việc luôn là đây năng nè con yôn ôm xôm này ní xôm chê việc phần năng sần trong ngày khối trong chê tiệt lấy nó dục đi hiểm xôm slap phần năng nè hay ở con chun po bong ôn dương được xôm ao sầm năng lo cục nè nè xôm ao sầm năng lo cục nè nhưng xôm bất ca lại phần năng bà